បាទសូមអរញ្ញាតនិងគោរពជំរាបសួរពុកម៉ាយបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាយុទុទាំងអស់គ្នាបាទក្រៅពីនេះខ្ញុំមានព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាមនុស្សស្រីមានការលះបង់7យ៉ាងក្រោយពេលរៀបការបុគ្គលស្ត្រីមានការលះបង់ចំពោះរឿងស្នេហានិងអភិវិភាកជម្រៅជាងបរោះនៅក្នុងជីវិត អភិបិភិរបរោះតាំងតើជាថាខ្លួនឯងជាអ្នកត្រីលះបងច្រើនជាងព្រោះខ្លួនជាអស្វัมមីបំពុតថានឹងមកដល់ផ្ទះវិញតាន់ពេលវេលាឬក៏ហៅតាមទូរស័ព្ទប្រាប់ប្រជាប្រ ස ិនបើខ្លួនមកផ្ទះវិញយឺតបរោះបរោះគិតថាពួកគេត្រូវលះបងភៀបឯកធារីចរបស់ខ្លួនចោលក្រោយពេលរៀបការរួច ស្រ like ្តីលះបង់ការងារមុខរបររបស់ខ្លួនចោលទោះបីជាស្រ្តីមានការអប់រំខ្ពស់ហើយអាចពឹងពាក់លើខ្លួនឯងក៏ដោយក៏នៅតែមានស្រ្តីមួយចំនួនបានលះបង់មុខរបររបស់ខ្លួនចោលក្រោយពេលៀបការរួចព្រោះស្វាមីមួយចំនួនចូលចិត្តគិតថាភរិយាគួរតែនៅមើលផ្ទះល្អជាងដូច្នេះភរិយាគ្មានជម្រើសទេបន្តែពួកគេបាញ់ អើ chop មុខរបររបស់ខ្លួនឯងក៏ដើម្បីជួយដល់ក្រមគ្រួសារផងដែរស្ត្រីលះបង់ភៀបឯករេតរបស់ខ្លួនឯងរឿងរ៉ាវផ្សេងទៀតដែលស្ត្រីបានលះបង់ច្រើនជាបរោះគឺភៀបឯករេតរបស់ពួកគេស្វាមីយ៉ាប់យើងមួយចំនួនដាក់កម្រិតលឺភារយាមិនគួរឲ្យធ្វើដែលខ្លួនបានចូលចិត្ត ស្ត្រីលះបង់រឿងរ៉ាវទាំងនេះចូលព្រោះស្រឡាញ់និងចង់ឃើញស្วามីរបស់ខ្លួនមានភាពសក់ស្ត្រីលះបង់រៀបរូបរាងរបស់ខ្លួនក្រោយពេលសម្រាប់កូនរូបរាងរបស់ស្ត្រីមានការប្រែប្រួលយ៉ាងខ្លាំងមានស្วามីមួយចំនួនបានលុតចោលទៅមានស្រីផ្សេងៗនៅក្នុងពេលភរជិយស្ថិតក្នុងស្ថានភាពបែបនេះប៉ុន្តែនៅក្នុង នាងជាម្ដាយត្រូវតែលះបង់យ៉ាងធំធេងដើម្បីផ្ដាល់កំណត់ឲ្យកូនស្រ្តីលះបង់គោលដៅក្នុងជីវិតសម្រាប់ស្រ្តីដែលបានកំណត់គោលដៅជីវិតគួរតែនៅលិវប្រសិនបើមិនតន់រៀបការនោះទេគឺគ្មានអ្នកណាម្នាក់អាចមកបងវ៉ែគោលដៅរបស់នាងនោះទេបច្ចុប្បន្នមានស្រ្តីជាច្រើនបានលះបង់គោលដៅ ໃນជីវិតរបស់ខ្លួនដែលປອງ logback ຈະຢູ່ນະບໍ່ໄຂ lambda ជួយກ루ຊາສະໄຕແລະបងត្រូវការជាមេກ루ຊາສະໄຕមិនដ ਾਇ លកថាជាເລືອກទី2នោះទេបុ ਣ ពេលដែលສໍາດັດຈិតແລະបងດໍາເນີນການខ្លួនឯងដើម្បីផ្ដល់ສົບຄຸນນະພາບក្នុងກ루ຊາក្នុងນຽມជាម្ដាយຈັ່ງເຄີການດໍາເນີນການរបស់កូនខ្លួនឯងពេញលេង និងខ្លួនជាភរិយាចំឃើញស្វាមីរបស់ខ្លួនមានសេចក្តីសុខស្រ្តីលះបងពេលពេលានៅពេលដែលចំណាយពេលវេលាជាមួយនឹងមនុស្សជាទីស្រឡាញ់ស្រ្តីជាមនុស្សទីមួយដែលត្រូវការរៀបចំពេលវេលាសម្រាប់សមាជិកគ្រួសារទាំងអស់ដែលទទួលការងារផ្សេងផ្សេងមួយឡែកសិន ស្រ្តីលះបង់ជីវិតសុបាយរីឯស្រ្តីបច្ចុប្បន្នដែលត្រឡាញ់ភាពសុបាយរីឯរួមទាំងការជប់លៀងនិងការជប់ជុំគ្នាជាមួយមិត្តភ័ក្តិរៀងរាល់សប្តាហ៍ក៏នាងត្រូវលះបង់ទាំងអស់ក្រោយពេលរៀបការរួចបាយលនេះមានសំឡេងរបស់ស្រ្តីម្នាក់បានរៀបរាប់យ៉ាងផ្អែមល្ហែមអំពីបាទអឺ ការជាភារកិច្ចបាទមានកតបកិច្ចអ្វីខ្លះចំពោះក្រុមគ្រួសារបាទបាទសូមប្រិមិត្តកុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទបាទសូមអរគុណ